បាទសូមគោរពនិងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមបើចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទជារៀងរាល់ថ្ងៃបាទសម្រាប់ថ្ងៃនេះផងដែរខ្ញុំបាទក៏សូមធ្វើការជ្រាបជូននៅអត្ថបទមួយដែលមានចំណងជើងថាឆ្នាំទាំង3នេះមិនសូវឆ្លាតទេតែវាសនាកំណត់ថាលុយច្រើនច្រើនតែម្ដងអញ្ចឹងបើយោងទៅតាមបាការទូទាយរបស់លោកគ្រូហោរាសាចិនដែលបាបានបង្ហាញអំពីបាជោគវាសនាពិតអតចរិតពិតក៏ដូចជារបររកស៊ីដែលធ្វើឲ្យលោកអ្នកមានលាភសំណាងបាទក្នុងឆាកជីវិតតែម្ដងលោកគ្រូសូមធ្វើការបាទបកស្រាយបាទតែឆ្នាំចំនួន3នេះទេចំណែកឯឆ្នាំផ្សេងៗទៀតក៏មានលាភសំណាងផងដែរតែលោកគ្រូបាទសូមបញ្ជាក់ថាឆ្នាំទាំង3នេះគឺមានលាភសំណាងធំតែម្ដងខ្សែជីវិតពិតនឹងបានកំណត់ថានឹងមានលុយជាច្រើនចាយហូរហៀរអញ្ចឹងហើយសូមពុកម៉ែបងប្អូនដែលនិយមតាមដានជាមួយនឹងការបបោស្រាយនៅលៀបសំណាងពី Channel Don Bosco របស់យើងខ្ញុំសូមមកទស្សនាជាមួយនឹងខ្លឹមសារនៃអត្ថបទដែលខ្ញុំបាននឹងធ្វើការជ្រាបជូនដូចតទៅបើយោងទៅតាមបាការបាទូទាយរបស់គេហតំពោចិនគឺហ្វេងស៊ូឆៃណាដែលបានលាតត្រដាងបាទនៅឆ្នាំទាំង3នេះថាតើនឹងមានវាសនាថានឹងមានទ្រព្យសម្បត្តិស្រុកស្រំឬវាសនាคล้ายទៅជាសទ្ធិមែនដែរឬទេលោកគ្រូសូមធ្វើការបាទូទាយអំពីជើងលេខលំអិតអំពីខ្សែជីវិតពិតអំពីលៀបសំណាងយ៉ាងឆុត 100% ដូច្នេះហើយសូមម្ចាស់ឆ្នាំដែលកើតនៅក្នុងឆ្នាំបំមែឆ្នាំថោះនិងឆ្នាំឆ្លូវកុំរញរាយូសូមមកទស្សនាក៏ដូចជាមកបាស្វែងយល់អំពីជើងលេខដែលលោកគ្រូបានទុតិយលោកគ្រូបញ្ជាក់ថាកំរលោកគ្រូបានបាទទុតិយឲ្យណាស់ហើយដូច្នេះហើយសូមម្ចាស់ឆ្នាំបាទធ្វើការបាទមកទស្សនាទាំងអស់គ្នាលោកគ្រូសូមធ្វើការបាទជម្រាបជូននៅបាទម្ចាស់ឆ្នាំទី1គឺសម្រាប់បពុកម៉ែបងប្អូនដែលកើតនៅបាទឆ្នាំមមែតែម្ដងបើយោងទៅតាមបាការទុតិយរបស់លោកគ្រូហោរាសាស្ត្រចិនដែលបើមានជំនាញទុតិយហើយល្បីឆុត 100% បើផ្អែកទៅតាមប្រជាជនចិនមានជំនឿទៅលើគាត់បាទដូច្នេះលោកគ្រូសូមធ្វើការបកស្រាយលម្អិតនៅជើងលេខដែលលោកគ្រូហ៊ានអះអាងសម្រាប់ឆ្នាំមមែដូចតទៅអ្នកដែលកើតនៅក្នុងឆ្នាំមមែនេះបាទជាមនុស្សដែលបាទសាមញ្ញម្នាក់ហើយក៏ជាមនុស្សដែលមានភាពស្មោះត្រង់ចំពោះមិត្តភ័ក្តិផងដែរម្យ៉ាងទៀតគេក៏ជាមនុស្សដែលមានការប្រឹងប្រែងក្នុងការងារជាហេតុដែលធ្វើឲ្យចវៃនីយពេញចិត្តយ៉ាងខ្លាំងក្រៃលែងដូច្នេះហើយចំណូលរបស់គេគឺអាចនឹងឡើងខ្ពស់ទ្វេដងថែមទៀតផង
មិនថាបើការងារបើជាបើបុគ្គលិកក្រុមហ៊ុនឬក៏ការងារជាបាទអ្នកបាទជំនួយជួយដូរបាទគឺជើងលេខបានបញ្ជាក់ថាគឺល្អបាទគ្រប់បាទទាំងអស់តែម្ដងនៅបាទថ្ងៃអនាគតមើលមិនឃើញនោះទេដោយសារតែជើងលេខបានបញ្ជាក់ថាជីវិតសាមញ្ញតែលុយកាក់នោះគឺចាយបបោហោហៀអនាគតអាចខ្លាយទៅជាស្ថិតក៏ថាបានអញ្ចឹងសូមពុកម៉ែបងប្អូនដែលកើតឆ្នាំម៉ែបាទសូមបាទជួយខមមិនពាក្យសាធុសាធុចំនួន3ដងឬក៏បាទធ្វើការបាទសៀចាយចម្លែកបាទនៅលៀបសំណាងនេះបាទខ្ញុំបាទក៏សូមធ្វើការទុកទាយនៅឆ្នាំជាបន្តទៅទៀតសម្រាប់បាទអស់លោកអ្នកដែលកើតនៅបាទឆ្នាំថោះវិញម្ដងបើយើងទៅតាមបាទក្បួនទុកទាយនេះផងដែរពុកម៉ែបងប្អូនដែលកើតឆ្នាំថោះគឺជាឆ្នាំដែលមានជើងលេខបកំពូលបើហើយមានវាសនាអាចមានលុយចាយច្រើនច្រើនផងដែរអ្នកដែលកើតនៅឆ្នាំថោះនេះជាមនុស្សដែលមានបើចិត្តរុះរីរាក់ទាក់និងមានចិត្តល្អថែមទៀតផងថ្មីត្បិតតែគេគឺជាមនុស្សដែលមើលទៅមិនសូវឆ្លាតក៏ពិតមែនប៉ុន្តែនៅពេលដែលជួបនឹងការងារដែលគេស្រឡាញ់ហើយគេនឹងផ្ដោតចិត្តទាំងស្រុងទៅលើការងារទាំងនោះជាហេតុដែលធ្វើឲ្យលុយគេគឺកាន់តែមានច្រើនទៅច្រើនទៅអញ្ចឹងបើយោងទៅតាមការបកស្រាយរបស់លោកគ្រូហៅនេះលោកគ្រូហ៊ានអះអាងថាកំពូលឆ្នាំថោះដែលបើមានបាទអភិបបាទលៀបធំបាទនៅបាទខ្សែជីវិតពិតបើយោងទៅតាមជើងលេខហើយសម្រាប់ការងារដែលលោកអ្នកនឹងជោគជ័យធំដុំនោះគឺជាការងារប្រកបបាទចំនួនជួយដោបាទនេះគឺជាការទុតិយរបស់លោកគ្រូហៅសូមលោកអ្នកដែលកើតនៅឆ្នាំថោះកុំភ្លេចណាអនុវត្តទៅតាមគាត់ដោយគ្រាន់តែខមមិនពាក្យសាធុសាធុចំនួន3ដងដើម្បីធ្វើការបន់ស្រន់បួងស្រួងឲ្យស្របទៅតាមជើងលេខដែលលោកគ្រូហ៊ានអះអាងថាលោកអ្នកគឺនាថ្ងៃអនាគតឬក៏ជោគវាសនាអាចក្លាយទៅជាអ្នកបើសម្បូរលុយចាយហោហៀខ្ញុំបាទក៏សូមមកធ្វើការបាទទុតិយនៅឆ្នាំជាបន្តទៅទៀតបាទគឺសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅបាទឆ្នាំឆ្លូវវិញម្ដងលោកគ្រូហៅគាត់បានបាទទុតិយថាបាទពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវនេះគឺជាមនុស្សដែលល្បីឈ្មោះក្នុងការបំពេញការងារបានយ៉ាងសកម្មជានិច្ចគេក៏ជាមនុស្សដែលពឹងលើចរិតបែបនេះដើម្បីទទួលបាននៅចំណូលខ្ពស់ដោយមិនបាក់ខ្វះលុយចាយនោះឡើយមិនថាបាទជាបាមុខចំនួនជួញដូរដែលមានការបណ្ដាក់ទុនរយៈពេលវែងឬក៏រយៈពេលខ្លីនោះទេឲ្យតែលោកអ្នកមានការបាទតស៊ូជាមួយនឹងបញ្ហាក៏ដូចជាមានការចេះដោះស្រាយនៅបឧបសគ្គផ្សេងៗមិនយូរមិនឆាប់ទេអនាគតរបស់អ្នកនឹងអាចក្លាយទៅជាមហាសេដ្ឋីឬក៏កហបតីជាជាពំខានរីឯលុយកាក់វិញគឺបបោហោហៀចាយមិនអស់នោះទេ
អញ្ចឹងនេះគឺជាការទូទាយដែលបានលាតត្រដាងសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវនេះបាទនាបាទថ្ងៃអនាគតផងដែរអញ្ចឹងយើងឃើញហើយថាបាទសម្រាប់ឆ្នាំទាំង3ដែលត្រូវបានលោកគ្រូហោរាសាចិនគាត់បានបាទទូទាយគុណគូចែកជូនដល់បាទម្ចាស់ឆ្នាំក៏ដូចជាបាទពុកម៉ែបងប្អូនណាដែលមានអ្នកផ្ទះបាទដែលកើតនៅក្នុងឆ្នាំទាំង3នឹងបានដឹងអំពីលៀបសំណាងធំនេះទាំងអស់គ្នាបាទអញ្ចឹងហើយលោកគ្រូសូមធ្វើការបាទណែនាំបន្ថែមលោកអ្នកដែលកើតនៅបាទឆ្នាំបាទទាំង3នេះបាទកុំភ្លេចណាបាទធ្វើការណែនាំគឺធ្វើបុណ្យដាក់ទានឲ្យបានច្រើនហើយបាទសម្រាប់លោកអ្នកដែលបាទមានចិត្តចង់បោះទុនតូចធំឬក៏ចង់វិនិយោគទុនតូចធំឲ្យតែលោកអ្នកមានចិត្តស្មោះត្រង់ហើយហ៊ានប្រថុយហើយបាទមានការបាទយកចិត្តទុកដាក់ទៅលើការងារកុំធ្វើប្រហែសនោះលៀបសំណាងធំជោគជ័យធំនឹងកើតមានដល់ម្ចាស់ឆ្នាំទាំង3នេះជាក់ជាពំខានបាទសូមអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង3បាទសូមជួយខមមិនពាក្យសាធុសាធុទាំងអស់គ្នាបាទសម្រាប់បពុកម៉ែបងប្អូនដែលបាទគាំទ្ររូបសម្បត្តិបាទសូមជួយចុចប៊ូតុងបាទ Subscribe និងជួយចុចប៊ូតុង Like និង Share ផងដែរដើម្បីទទួលបាននៅហោរាសាស្ត្រប្រចាំថ្ងៃក្បួនទូទាយថ្មីថ្មីព័ត៌មានតកតងជាមួយនឹងសុខភាពនិងសម្រស់បាទក្បួនទូទាយដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាផងដែរពីខ្ញុំបាទដុនបូស្កូក៏សូមបាទអរគុណហើយក៏សូមធ្វើការបាទជម្រាបលាយើងនឹងបាទវិលមកជួបគ្នានៅបាទអត្តបតក្រោយក្រោយទៀតដែលខ្ញុំបាទនឹងធ្វើការបាទជម្រាបជូនដល់ពុកម៉ែបងប្អូនបាទកុំភ្លេចជួយចុចប៊ូតុង Like ទាំងអស់គ្នាដើម្បីគាំទ្របាទពីខ្ញុំដុនបូស្កូសូមអរគុណនិងសូមជម្រាបលា